ីអើអាស្ងាត់ទៅទៅពេលអត់បីទីThank you.
ាអត់មានចាំឡើងមកណាទីសេសចូលនេះណាទីនេះនេះបាទនេះឡើងមកមានណាទីអាចយកពីនេះមកអត់អូឃ្លៀនបាទគ្រូណាទីសេសចូលមានគឺអ្នកដំណើរផ្សាយអូល្អណាស់អ្នកដំណើរផងផ្សាយបាទអ្នកគួរដំណើរផ្សាយនេះទៅបានអត់បានទេសចរគឺអ្នកធ្វើដំណើរកង់បាទអូនគឺចុះបាទអូនអត់ចេះពាក្យណាមួយអាចទៅប្រទេសក្រុងខាងក្រោយគឺប្រទេសក្រុងបាទបាទរើសមើលសក្តាសក្តាអត់ណាស់ណាស់អ្នកសេពីសក្តាអូតែបងណាស់អាចប្រើប្រាស់ពីខាងមកអាចអត់អាចបាទអត់ណាស់ចំនួនគេហៅថាសក្តាហ៎សក្តាគឺចំនួន7ថ្ងៃចាប់ពីថ្ងៃណាថ្ងៃណាចាប់ពីថ្ងៃណាចាប់ដល់ថ្ងៃអាទិត្យបាទឥឡូវមកពួកពីកន្លែងមួយតាណាអូនគឺគាត់ថាបើកូនប្រាថ្នាគឺពាក្យសម្រាប់គេតែគួរទៅរកណាគេបងបងបាទគឺពាក្យគេគួរបាយទៅកូនក៏បាយគេសម្រាប់ជូនកូនគេទេតែកូនហៅថាណាកូនថាណាណាលើពាក្យថាស្មៅយ៉ាងជក់ចិត្តស្មៅយ៉ាងជក់ចិត្តស្មៅជក់ចិត្តមិនអាចប្រាប់បានតែបើទៅគេមានគ្នាក្នុងមុខគេស្រស់ស្អាតយ៉ាងជក់ចិត្តទីនោះតាមមកទៀតឯណោះសំដៅគេនិយាយកាត់ស្មៅយ៉ាងជក់ចិត្តជក់ចិត្តហ្នឹងអាហ្នឹងបានអាឥឡូវគឺទៀតមកសាក់ដែរមាននៅគេនៅមានហើយនៅនិយាយទៅសាក់ដែរអត់ទីអីអូនបងមានហាក់តាមលើខាងក្រៅក៏យើងអាចទៅដល់ទីគួរបានដែរគឺប្រព័ន្ធខ្សែព័ត៌មានមិនទៅទៅទៀតទៀតមកដៃមានទៀត
ម្រាប់យើងមានណាស្មៃរីអស់ស្មៃគេស
ស្មៅរៀបឬក៏វាស្មៅណាមានណាបាទមកវាចង់និយាយវាស្មៅហើយបាទវាស្មៅក៏ស្រុកតាមមកទៀតណាមាននំទៀតស៊ីអនណាស់បាទលើកគ្រប់ប្រាប់ចំនួនហ្នឹងគេគួរថាតោនៅខាងរងគិរីហ្នឹងមានអ្វីខ្លះគឺចាក់អរំអញ្ចឹងមានទៀតមកពុកក្នុងទៀតស្ថិតជោគស្ថិតស្ទៀតមានតាមខនតាមខនទៀតសម្បាយរបស់ទៅទៀតបាទអរណាគឺជាសម្បាយរបស់ទៅទៀតទៀតអរគឺចុះទៀតមានទៀតអូបាទអញ្ចឹងពុទ្ធាចង់ទៅពីអង្គចង់ពុទ្ធាចង់ទៅពីគឺទៀតសម័យវត្តវិទ្យាទៀតតិចហើយនឹងដល់ច្រកមូលបាទបាទអរណាស់ហើយមកបាទផងអង្គទៀត